សហរដ្ឋអាមេរិកនិងកោះតៃវ well ៉ាន់នឹងចាប់ផ្ដើមកិច្ចចរចា prom ពរៀងពាណិជ្ជកម្មសេរីមន្ត្រីអាមេរិកបានឯដឹងនៅថ្ងៃពុទ្ធសាធសហរដ្ឋអាមេរិកនឹងចាប់ផ្ដើមកិច្ចចរចាពាណិជ្ជកម្មថ្មីជាមួយកោះតៃវ៉ាន់ពលគឺត្រឹមតែប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកប្រធានាធិបតី Joe Biden បានចាប់ផ្ដើមផែនការសេដ្ឋកិច្ចមួយសម្រាប់តំបន់អាស៊ីដែលมันបានរួបបញ្ចូលកោះនេះនៅក្នុងកិច្ច prom ពរៀងនោះ បាទយោងតាមទីភ្នាក់ងារសារព័ត៌មានរយទ័រ ទីក្រុង Washington និងទីក្រុង Taipei នឹងដើរទៅមុខយ៉ាងឆាប់រហ័សដើម្បីបង្កើនផែនទីបង្រាយផ្លូវសម្រាប់ភ្នាក់ងារបង្កើតគ umn ិតព đu យផ្ដើមសហរដ្ឋអាមេរិកកោះតៃវ៉ាន់ស្ដីពីពាណិជ្ជកម្មសតវត្សទី21នៅសប្ដាហ៍ខាងមុខដែលក្រោយមកនឹងមានកិច្ចប្រជុំទល់មុខផ្ទាល់នៅរដ្ឋធានីសហរដ្ឋអាមេរិកនៅពេលក្រោយក្នុងខែមិថុនាទីភ្នាក់ងារសារព័ត៌មាន Reuters បានរាយការណ៍ដោយដកស្រង់សម្ដីរបស់មន្ត្រីអាមេរិកម្នាក់ថាគ umn ិតព đu យផ្ដើមនេះ មានគោលបំណងសម្រាប់បានកិច្ចប្រំព្រៀងមួយជាមួយនឹងការបដិញ្ញាចិត្តស្តង់ដារខ្ពស់បើបង្កើតវិបុលភាពរួមបញ្ចូលនឹង UNWANG លើបញ្ហានានាដូចជាការសម្រពសម្រួលកយការប្រយុទ្ធប្រឆាំងនឹងអង្គើពុករលួយតង់ដាររួមស្ដីពីពាណិជ្ជកម្ម digital សិទ្ធិការងារតង់ដារបរិຫານខ្ពស់នឹងការខិតខំប្រឹងប្រែងដើម្បីទប់ស្កាត់សហគ្រាសរដ្ឋ នឹងការអនុវត្តមិនមែនទីផ្សារការប្រកាសស្ដីពីកិច្ចចរចាជាមួយកោះតៃវ៉ាន់នេះបានកើតឡើងបន្ទាប់ពីមានកិច្ចប្រជុំតាមអ៊ីនធឺណិតមួយកាលពីថ្ងៃពុធរវាងអ្នកតំណាងរងផ្នែកពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកគឺលោកស្រី Sara Bing G និងប្រធានចរចាពាណិជ្ជកម្មកោះតៃវ៉ាន់លោក John Deng ផ្លែនៅក្នុងទីក្រុងតៃប៉ិលោក Deng បាននិយាយថា បូកគេសង្គមថានឹងមានឱកាសក្នុងពេលឆាប់ៗនេះដើម្បីបង្កើតបានកិច្ចប្រជុំពាណិជ្ជកម្មសេរីមួយដែលកោះតៃវ៉ាន់ចង់សម្ដែងបានជាមួយអាមេរិកជាយូរមកហើយលោកបានថែមថាកោះតៃវ៉ាន់ក៏នឹងជាជាមផងដែរដើម្បីចូលរួមក្នុងកិច្ចប្រជុំក្របខ័ណ្ឌសេដ្ឋកិច្ច Indo-Pacific IPEF ដែលត្រូវបានដាក់ឲ្យដំណើរការកាលពីសប្តាហ៍មុនដោយសហរដ្ឋអាមេរិកក្នុងភាពជាដៃគូជាមួយប្រទេសអាស៊ីចំនួន12ផ្សេងទៀតនេះបង្ក យោងតាមទីភ្នាក់ងារសារព័ត៌មាន Reuters ខ្ញុំបាទចិត្តសំណាងកម្ពុជាសន្តិភាពនំមជូលលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing <smungkinan> Cambodia សម្ផស្សសុខភាពឧត្តមភាព Rimworld 3មិនចាក់មិនលេបមិនវះកាត់ក្រនតែលីបណូថារ៉ាហ្វប់ជុំបូឌីសេរ៉ូមស្បែកស្អុះស្អាតក្លិនក្រអូបនិងជាជា